ឡើយអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយឌីណាហ្វូតថេប៊លបាទថ្ងៃនេះខ្ញុំមកធ្វើចម្លើយគេសំអាតធ្វើតាមមកធ្វើគេនៅខាងម្ដុំរែកត្មាក់ចម្លើយអន្ត្រីអន្ត្រីនេះពំខាងមកកញ្ញាំបានពោះមកគូ ហើយវាជាប្រភេទឈើធ្នង់សម្អាតវាតាមកន្លត់កលៀនតាមរបស់នេះវាសល់អាចច្រើនការធ្វើថ្នាំរឿងចម្លាក់មួយតមានភាពអំណត់បន្តិចពីព្រោះអីវាសម្បូរអាចអាចអាចសល់ពីការឆ្លាក់ហ្នឹង វារៀងរីចមើលទៅវាដូចជារីចច្រើនហ្មងអ្នកនរគ្នាមើលនេះឃើញរីចឡើងពេញនឹងអញ្ចឹងយើងពិបាកធ្វើទីញ៉ាំណាស់តែយើងឆ្កោតវាធ្វើមួយមួយអស់អំណត់មែនតើចំពោះចម្លាក់នេះទម្រាំបានប៉ុណ្ណេះគឺវាយវាម្សាពីសាយើងវាយវាឲ្យលាបវាដើម្បីវាងើប អវីយ៉ាងហើបអាចរបស់វានេះតែពេលដែលយើងត្រូវថ្នាំទៅវាងើបតិចវាហើបតិចនេះទៅនោះវាច្រើនទឹកតិចគឺច្រើនចម្លាក់គេពឹងទៅលើថ្នាំដែរហើយចម្លាក់វិញការធ្វើថ្នាំរបស់វាវិញដូចជាមិនសូវបានថ្លៃប្រមាណទេ ពូចម្លាក់វាក៏មិនសូវបានថ្លៃដែរប៉ុន្តែធ្វើអស់ពីរថ្ងៃហើយបានតែ2ថ្ងៃហើយប្រហែលជាហើយធ្វើវាប្រហែលជា2ថ្ងៃទៀតបានហើយមិត្តភក្តិព្រោះតាំងសិនមិញខ្ញុំដល់ថ្នាំថ្ងៃនេះ2ថ្ងៃហើយ វាបានតាប្រហែលជា50%ទាំងអស់នៅទាំងអស់មកខាងនេះមើលនេះនេះនៅទាំងអស់ខ្ញុំសម្អាតបានខាងលើនេះខាងលើនេះក៏នៅខ្លះៗដែរមែនអត់ទេតែកន្លែងខ្លះយើងពឹងទៅលើថ្នាំលុបនៅអគុណចំពោះការតាមដាននៅវីដេអូនេះបើមានបញ្ហាជួសជុលថ្នាំគ្រឿងសង្ហារឹមឬក៏ស្អីស្អីអាចទៅអ្នកទំនងមកលេខទូរស័ព្ទរបស់ខ្ញុំបានមានទទួលបាញ់ចដាលឆ្លួយចដាលកូនកលឹងពីដានអ្វីដែរតើតើនឹងគ្រឿងសង្ហារឹមអាចទៅអ្នកទំនងមកលេខទូរស័ព្ទរបស់
ហើយទោះក៏ជួបគ្នាដល់វីដេអូក្រោយៗទៀត